បាទយើងវិលមកជួបគ្នាបន្តទៀតប្រិមិត្តបាទបាទដោយអ្វីដែលខ្ញុំបានសន្យាអញ្ចឹងគឺយើងជួបគ្នាជាមួយនឹងរឿងពស់8ក្បាលបាទដែលត្រូវបានយកទៅកន្លែងតាមវិញបាទពស់ថ្លាន់នៅខាងខេត្តកំពង់ចាមកាលពីម្សិលមិញនេះអ្នកភូមិនៅក្នុងស្រុកកំពង់សៀមខេត្តកំពង់ចាមដែលបានឃើញពស់ថ្លាន់8ក្បាលកាលពី1សប្តាហ៍មុននេះឥឡូវនេះក្រោយពេលដែលគាត់បានគោរពប្រណិប័តគោរពបូជានិងធ្វើបុណ្យតាមជំនឿរបស់គាត់មកឥឡូវគាត់ត្រូវបានដង្ហែពស់ថ្លាន់ទាំង8ក្បាលហ្នឹងវិលទៅតំបន់វិញហើយបាទម្សិលមិញនេះបើតាមភ្នាក់ងារព័ត៌មានរបស់យើងបានទៅដល់កន្លែងហ្នឹងគឺថាអូមនុស្សច្រើនណាស់បាទហែពស់ថ្លាន់យកទៅបាទហើយក៏មានអ្នកចូលនឹងក៏ច្រើនដែរណាទូទាំងនិជនគឺពស់ថ្លាន់នឹងមនុស្សកាន់តែ2នាក់ប៉ុន្តែដល់តែ2នាក់ហើយចោលហ្នឹងទៅពស់មួយកាន់គ្នា5នាក់6នាក់7នាក់រហូតដល់10នាក់ណាអោយតើបានកាន់ពស់បានបន្តិចអញ្ចឹងពស់មួយកាន់គ្នា5នាក់6នាក់ខ្លះ10នាក់ទៅប៉ះអោយតើបានប៉ះបន្តិចតិចតិចហើយពស់នឹងស្លូតមែនតើបាទស្លូតដែរបាទទាំង8ក្បាលនឹងតែម្ដងគឺពួកគេបានកាន់យកឈោជ្រូងយកទៅអូសបាយណាស់ទូទាំងជនឥឡូវហ្នឹងតំបងហ្នឹងត្រូវបានគេធ្វើជាកន្លែងគ្រប់បូជារបស់ប្រជាពលរដ្ឋនៅតំបន់ហ្នឹងបាទគាត់បានធ្វើជាចាក់តសហ្នឹង8ទិសបាទតស8ទិសហើយរុនហ្នឹងក៏8ទិសដែរអញ្ចឹងគាត់រៀបអង្គាគ្នាហើយគាត់ធ្វើរោងដោយសារតែគាត់ធ្វើមិនទាន់ហើយទេប៉ុន្តែដោយសារតែអ្នកដែលចូលរូបមកហ្នឹងគឺតម្រូវថាដាច់ខាតត្រូវតែយកពស់ហ្នឹងយកមកចូលកន្លែងដើមវិញឲ្យលឿនបាទទោះបីថាកន្លែងផ្ទះដែលធ្វើពក់ដែលធ្វើតបូលមិនទាន់ហើយក៏ដោយបាទប្រជាពលរដ្ឋស្រុកកំពង់សៀមខេត្តកំពង់ចាមដែលបាននេះបាទអូចូលរុនវិញហើយគឺរុនរងវាដែលនៅថ្ងៃនេះអូចូលហើយបាទទាំង8ទាំង3ក្បាលចូលហើយអឺតើវាយតើវាយបាទនេះចូលទៅវិញហើយទៅតែនិយនពេលដែលចាប់ដើមចូលនោះគឺថាឮថាមានអ្នកចូលរូបនោះច្រើនណាស់បាទចូលរូបច្រើនយ៉ាងអូណាដល់ឃើញរុននេះដល់ឃើញរុននេះអូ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 នៅកន្លែងណាអមែនមែនមិនមែនរត់អត់ចូលណាអូយល់ហើយអើណានេះតើវាយចូលអស់លីងព្រៃហើយចុះគាស់យកណាអូនៅចូលតើវាយចូលតើវាយអូតាណាតាណាអេលេងតាលេងអើជាបរិយាកាសលេងខ្លាំងលេងខ្លាចេះអើអើអីអីតាណាតាណៃតាណាតាណៃអររុនរុនវារុនចូលចូលអូអូចឹងបានថានេះមើលសិលាមើលបន្តិចមើលសាច់រឿងនឹងយ៉ាងម៉េចមើលចាគឺប្រជាពលរដ្ឋស្រុកកំពង់សៀមខេត្តកំពង់ចាមនឹងមានការចូលរួមពីប្រជាពលរដ្ឋមកពីបណ្ដាខេត្តឆ្ងាយឆ្ងាយនៅទូទាំងប្រទេសគឺបាននាំគ្នារៀបចំពិធីដង្ហែពស់ថ្លាន់ចំនួន8ក្បាលដែលគេចាត់ទុកថាជាពស់មានបារមីទៅទុកនៅកន្លែងដើមវិញនៅម៉ោង9ព្រឹកថ្ងៃទី20ខែកុម្ភៈឆ្នាំ2014ចំណិតដំបូកទួលជ្រៀកស្ថិតនៅក្នុងភូមិស្ទឹងឃុំអំពិលស្រុកកំពង់សៀមខេត្តកំពង់សៀមលោកលីវិញអាជាស្រីខេត្តកំពង់ចាមចាំជាប់មាត់ថាលោកលីវិញហួតរស់នៅក្នុងភូមិឃុំខាងលើបានឲ្យដឹងថាគឺមានប្រជាពលរដ្ឋជាច្រើនអ្នកទាំងនៅក្នុងស្រុកកំពង់សៀមចានិងស្រុកជាច្រើននៅក្នុងខេត្តកំពង់ចាមនិងមានមកពីបណ្ដាខេត្តឆ្ងាយឆ្ងាយនៅទូទាំងប្រទេសបាននាំគ្នាដង្ហែយកពស់ថ្លាន់ចំនួន8ក្បាលជាពស់មានបារមីយកទៅទុកកន្លែងដើមវិញចំណុចខាងលើដើម្បីសុំសេចក្តីសុខជូនប្រជាពលរដ្ឋក្នុងភូមិចាក្នុងភូមិស្ទឹងភូមិប្រភិចចាភូមិភ្នៀភូមិភ្នៀភ្លៀចាភូមិភ្លៀភូមិប្រភិច
ចានឹងភូមិស្ទឹងចានឹងមានភូមិដតេជាច្រើនទៀតចានៅទូទាំងខេត្តកំពង់ចាមក៏ដូចជាប្រជាជននៅទូទាំងប្រទេសរបស់យើងនេះគឺជាការឆ្លើយតបទៅតាមបារមីពស់ដែលបានមកចូលសន្ធិទ្ធរូបអ្នកភូមិជាច្រើនអ្នកសូមឲ្យយកកូនចៅគេទៅទុកនៅកន្លែងដើមវិញបើចង់ឲ្យអ្នកភូមិទាំងអស់គ្នាមានសេចក្តីសុខលោកវែងហួតបានបញ្ជាក់ឲ្យដឹងទៀតថាគណៈកម្មការអាចារ្យនិងប្រជាពលរដ្ឋនឹងរៀបចំសាងសង់សំណង់ធ្វើអំពីថ្មមានសសរចំនួន8តំណាងឲ្យពស់ទាំង8ពតសំណាញ់លុះជុំវិញដំបូកដំបោប្រក់ក្បឿងទំហំគឺពតជុំវិញដំបោគឺថាវិការប្រមូលពីសធាចូលរួមពីប្រជាពលរដ្ឋដែលមានជំនឿហើយសំណង់នេះបានរៀបចំធ្វើជាបណ្ដាបណ្ដាហើយលោករិនឌឿនមេភូមិបន្ទាយថ្មបានឲ្យដឹងថាភូមិស្ទឹងនេះគឺជាចាគឺជាភូមិចំណោះឲ្យភូមិបន្ទាយថ្មចំពោះសត្វពស់ចំនួន8ក្បាលដែលប្រជាពលរដ្ឋចាប់យកពីចំណុចខាងលើនោះហើយនៅព្រឹកនេះពួកគាត់បានយកទៅដាក់នៅកន្លែងដើមវិញគាត់ក៏បានទៅចូលរួមដែររឿងនេះជាអបិយជំនឿរបស់ពួកគាត់អ្នកភូមិគឺមិនមានទំនាស់អ្វីទេគឺមានចំទាស់អ្វីនោះទេចាលោករតកំហៃមេឃុំអំពិលបានឲ្យដឹងដែរថារឿងនេះខាងមេភូមិបន្ទាយថ្មបានរាយការណ៍មកខាងឃុំដែរហើយឃុំក៏បានរាយការណ៍បន្តទៅឲ្យស្រុកដើម្បីមានវិធានការព្រោះបើຕົកនៅកន្លែងនោះក្រែងមិនមានសុវត្ថិភាពលោកស្រីកឹមឆយអភិបាលរងស្រុកកំពង់សៀមបានឲ្យដឹងថាចំពោះការសាងសង់ជារោងនៅលើដីកម្មសិទ្ធិរបស់ពួកគាត់ដើម្បីយកពស់ទាំង8ក្បាលទៅដាក់កន្លែងនោះមិនជាអ្វីនោះទេហើយខាងអាជ្ញាធរស្រុកមិនទាន់បានរាយការណ៍ច្បាស់លាស់ពីខាងខុំណឡាយដែរលោកប្រាក់ណូម៉ានាយខណ្ឌរដ្ឋបាលប្រៃឈើកំពង់ចាមបានឲ្យដឹងថានៅពេលដែរគាត់ទទួលបានការស្នើសុំនឹងការប្រគល់ពស់ទាំង8ក្បាលពីអាជ្ញាធរចាភូមិឃុំស្រុកមកចាមឲ្យខាងអភិរក្សរដ្ឋបាលប្រៃឈើកំពង់ចាមដើម្បីអភិរក្សការពារលោកបានរាយការណ៍ទៅខាងអង្គការ YF ជាអង្គការសហការជាមួយនឹងរដ្ឋបាលប្រៃឈើដើម្បីយកទៅលែងនៅភ្នំត្មៅពេលនោះខាងអង្គការធ្វើដំណើរមកដល់លើស្ពានព្រែកក្តាមស្រាប់តែប្រជាពលរដ្ឋមកសុំពីខាងអភិរក្សសត្វព្រៃចាយកទៅទុកនៅកន្លែងដើមវិញលោកបានជូនដំណឹងទៅខាងអង្គការវិញហើយខាងអង្គការគេក៏ឯកភាពព្រោះប្រជាពលរដ្ឋក៏យកទៅលែងចាគាត់យកទៅលែងទៅលែងចាលោកហ្វានអឿនអាយុ61ឆ្នាំរស់នៅភូមិស្ទឹងបានឲ្យដឹងដែរថាតាំងពីដូនតាចាមកគឺអ្នកភូមិមិនដែលឃើញពស់ទាំងនេះនោះទេសំបីតែដានក៏គ្មានឃើញដែរចាហើយជារៀងរាល់ឆ្នាំប្រជាពលរដ្ឋតែងតែដុតព្រៃនៅចំណុចដំបូកវាជ្រៀកចាដុតមិនដែរឆេះចាតែគេមិនចាប់អារម្មណ៍ចាទៅពេលនេះដឹងថាកន្លែងនេះជាកន្លែងពូកែស័ក្តិសិទ្ធិពេលចាប់ពស់យកមកបារមីពស់ចូលមកសន្ធិទ្ធរូបអ្នកភូមិជាច្រើនអ្នកឲ្យយកកូនចៅគេទៅទុកនៅកន្លែងដើមវិញទើបប្រជាពលរដ្ឋមានសេចក្តីសុខចម្លែកចាអស្ចារត្រង់រយៈពេលមួយសប្តាហ៍នេះពស់ទាំង8មិនមានស៊ីចំណីអីទេគ្រាន់តែចុះត្រាំទឹកក៏អាចរស់បានធម្មតាមានកម្លាំងធម្មតាអូនេះគាត់បានមានជំនឿបរមីពស់ខ្លាំងអញ្ចឹងគាត់ចង់លើកឡើងថាគាត់អត់ទោះបីស្រុកកំណើតគាត់នៅទីនោះពីដូនតាក៏ដោយប៉ុន្តែគាត់អត់ដែលដឹងថាពស់នៅកន្លែងនេះមានទេប៉ុន្តែគាត់តែដឹងថាតំបោកមួយនេះឲ្យតែខែប្រាំងធម្មតាវាព្រៃងាប់ហើយស្មៅងាប់ហើយភ្លើងព្រៃឆេះតំបោកមួយហ្នឹងគឺអត់ឆេះបោកមួយហ្នឹងមានស្លឹកឈើស្មៅងាប់ដែរប៉ុន្តែភ្លើងឲ្យឆេះជុំវិញតំបោកហ្នឹងគឺឡើងលើតំបោកហ្នឹងគឺអត់ឆេះទេបាទនេះដែលគាត់ចំណាំកន្លងមកប៉ុន្តែក្រោយមកទើបតែបានដឹងថាពស់ទាំង8ក្បាលនៅដំបូកនឹងចឹងហើយមានគេកាន់បានគាត់ថាចឹងបានភ្លើងមិនដែលឆេះសោះបាទឥឡូវនេះគាត់បានប្រតិបត្តិគោរពថាពស់នេះគឺពិតជាមានបារមីខ្លាំងក្លាណាស់ហើយប្រជាពលរដ្ឋដែលនៅទីនោះគាត់ថាបានយកទឹកយកអីចឹងទៅទៅប្រើប្រាស់ចឹងទៅធ្វើឲ្យគាត់ឈឺចង្កេះឈឺខ្នងបាទបានបាត់ចឹងទៅបាទនេះជាជំនឿរបស់គាត់ដែលនៅទីនោះគាត់ប្រតិបត្តិហើយឥឡូវនេះយើងឃើញថាគាត់ធ្វើតសដែលរោងប្រក់ដំបូកនេះគឺ8ទិសបាទគឺច្រកហ្នឹងគឺ8ទិសហើយតសក៏8ដើមដែរអញ្ចឹងឲ្យគ្រប់ចំនួនពស់នឹងតែម្ដងបាទអញ្ចឹងឥឡូវនេះប្រជាពលរដ្ឋគាត់យកទៅដល់ដំបូកនឹងវិញហើយទូទាំងជនពស់ទាំង8ក្បាលនេះបាទហើយ
តកតងនឹងការសាងសង់ជាតូបនៅលើតំបងនេះគឺមិនទាន់ហើយទេពួកគាត់កំពុងតែរៃអង្គាសគ្នាបន្តទៀតដោយសារតែគាត់ថាការចំណាយថវិកានឹងការសាងសង់នេះគឺបានមកពីការចូលរួមពីប្រជាពលរដ្ឋដែលមានជំនឿជាមួយនឹងពុះទាំង8ក្បាលហ្នឹងបាទអញ្ចឹងឥឡូវកន្លែងតំបងនេះคล้ายទៅជាកន្លែងប្រតិបត្តិកន្លែងគោរពបូជាថាកន្លែងតំបន់ដែលស័ក្តិសិទ្ធិបំផុតសម្រាប់ប្រជាពលរដ្ឋនៅតំបន់នោះបាទបាទអរគុណឥឡូវនេះយើងសូមបញ្ចប់រឿងពស់ថ្លាន់8ក្បាលនៅកំពង់ចាមប៉ុណ្ណឹងបាទយើងងាកទៅមើលរឿងយើងបន្តទៀតសិលាចា៎ជើងឥឡូវយើងចូលទៅរឿងបន្តទៀតករណីគ្រោះថ្នាក់ចរាចរណ៍គឺម៉ូតូនិងម៉ូតូបុកគ្នាខូចខាតម៉ូតូទាំងសងខាងរងរបួសស្រាលម៉ូតូធំធំចាកាវ៉ាហ្វាគីចុះពីលើស្ពានអាកាស7មករាក្នុងល្បឿនលឿនបុកជាមួយនឹងម៉ូតូ525បណ្ដាលឲ្យដួលរងរបួសស្រាលតែខូចខាតម៉ូតូទាំងសងខាងចំណុចគល់ស្ពានអាកាស7មករាតាមមហាវិថីកម្ពុជាក្រោមកែង265សង្កាត់ទឹកឡក់ទី1ខណ្ឌទួលគោកកាលពីម៉ោង 8:05 នាទីយប់ថ្ងៃទី20កុម្ភៈប្រពន្ធព័ត៌មានបានដឹងថាម៉ូតូ Kawasaki ពណ៌ខ្មៅគឺបើកចុះពីលើស្ពានអាកាស7មករាពីលេខតការតាមមហាវិថីកម្ពុជាក្រោមហើយក្នុងល្បឿននឹងលឿនចំណែកម៉ូតូ F125 មួយគ្រឿងទៀតគឺ Free Phone 10ពណ៌ខ្មៅជាម្នាក់ឯងតាមផ្លូវលេខ265ពីត្បូងទៅជើងបានបត់ឆ្វេងទៅដល់ក្បុកគ្នាពេញទំហឹងបណ្ដាលឲ្យម៉ូតូដួលរេពេញផ្លូវចារងការខូចខាតទាំងពីរគ្រឿងតែសំណាងល្អអ្នកបើកម៉ូតូគ្រាន់តែរលាត់ដៃជើងរងរបួសស្រាលហើយក្រោយពេលដែលកើតហេតុសមត្ថកិច្ចចុះទៅវាស់វែងហើយម្ចាស់ម៉ូតូទាំងពីរគ្រឿងបានប្រាប់សមត្ថកិច្ចថាពួកគេសូមដោះស្រាយគ្នាដោយខ្លួនឯងមិនចាំបាច់រំខានដល់សមត្ថកិច្ចនោះទេចា៎បាទអត់រំខានចា៎អត់រំខានបញ្ចប់ហើយចា៎ឥឡូវយើងចូលទៅមួយរឿងទៀតគឺកម្មកតដុតប្រេងនៅក្នុងដីឡូធ្វើឲ្យមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋកម្មកតយាមដីឡូដុតប្រេងនៅក្នុងដីឡូចាវៀលបង្កឲ្យឆាប់ឆេះចិត្តទីលំនៅប្រជាពលរដ្ឋធ្វើឲ្យប្រជាពលរដ្ឋរងការផុតភ័យបានទូរស័ព្ទហៅរថយន្តពលុតអគ្គិភ័យមួយគ្រឿងទៅបាញ់ទើបរលត់អស់ទៅវិញហេតុការណ៍ហ្នឹងគឺកើតឡើងនៅម៉ោង 3:30 នាទីរសៀលថ្ងៃទី20កុម្ភៈនៅក្នុងដីឡូវៀលមួយកន្លែងក្នុងភូមិត្រពាំងឈូសង្កាត់ទឹកថ្លាខណ្ឌហ្វែនសុកចាឲ្យប្រភពព័ត៌មានបានឲ្យដឹងទៀតថាកម្មកតនៅយាមដីឡូបានដុតប្រេងនឹងស្មៅដែលដុះនៅក្នុងដីឡូធ្វើឲ្យកំទេចនិងអណ្ដាតភ្លើងហុយទៅលើផ្ទះរបស់ប្រជាពលរដ្ឋនៅជិតខាងទើបបណ្ដាលឲ្យប្រជាពលរដ្ឋមានការភ័យខ្លាចបានយកបំពង់ប្រលត់អគ្គិភ័យទៅបាញ់អស់ពីបំពង់ហើយនៅតែមិនព្រមរលត់ទៀតចាប្រជាពលរដ្ឋខ្លាំងយកចាដួសទឹកជះពន្លត់នៅតែអត់ព្រមរលត់ទៅប្រជាពលរដ្ឋទូរស័ព្ទហៅរថយន្តហៅសមត្ថកិច្ចឲ្យជួយអន្តរាគមន៍ហើយប្រភពព័ត៌មានពីសមត្ថកិច្ចវិញប្រាប់ថានៅមុនពេលកើតហេតុនោះក៏ទទួលបានទូរស័ព្ទពីប្រជាពលរដ្ឋនៅចិត្តចំណុចខាងលើសូមឲ្យជួយអន្តរាគមន៍រឿងកម្មករក្នុងដីឡូខាងលើនេះមកនាំគ្នាដុតព្រៃនិងបង្កឲ្យមានអណ្ដាតភ្លើងឆាប់ឆេះជាខ្លាំងដោយសារតែភ្លើងឆេះកាន់តែខ្លាំងទើបគាត់ហៅរថយន្តពលុតអគ្គិភ័យមួយគ្រឿងមកជួយបាញ់ពន្លត់ទើបរលត់អស់ទៅវិញមិនបង្កឲ្យនរណាម្នាក់ចាឬក៏មានរបួសឬក៏ឆ្លងទៅដល់ផ្ទះប្រជាពលរដ្ឋយ៉ាងទេបាទនេះគាត់ដុតប្រេងនៅក្នុងដីឡូវស្មៅងាប់ហើយខែហ្នឹងណាឆាហ្នឹងហើយនៅក្នុងរដូវហ្នឹងហើយផ្ទះគាត់នៅចិត្តអញ្ចឹងដល់ពេលវាហើអាកំទេចភ្លើងចាបាទអាហ្នឹងវាឆេះដល់ផ្ទះគាត់ប៉ុន្តែនោះបញ្ហាគ្រោះថ្នាក់មួយទៀតផ្សែងផ្សែងវាវល់វល់ដល់វល់វល់ធ្វើឲ្យប្រជាពលរដ្ឋឆ្លក់ដោយសាររឿងផ្សែងហ្នឹងចាទៅដឹងបាទគ្រោះថ្នាក់ណាស់ដូចជានៅប្រទេសណាមុននោះគ្រាន់តែស្លាប់ដោយសារតែផ្សែងពុលផ្សែងដែលហុយខ្លាំងពេកស្លាប់មនុស្សរាប់រយនាក់ចាត្រូវបាទព្រោះតែផ្សែងនេះគឺប៊ុលនៅក្នុងនឹងដកដង្ហើមអត់រួចចាបាទមានដង្ហើមណាមានដង្ហើមផ្សែងដកទៅចូលច្មោះថប់ដង្ហើមស្លាប់តែម្ដងបាទអញ្ចឹងសូមឲ្យអ្នកដែលយាមដីទាំងឡាយណាបើសិនជាចាប់ដើមដុតភ្លើងព្រៃអីសូមប្រយ័ត្នប្រយែងព្រោះនៅកណ្ដាលចិត្តផ្ទះគេអញ្ចឹងឥឡូវយើងដឹងហើយថាវាលបងពាត់ជំវិញប៉ុន្តែដល់ប៉ះពាល់អីដឹងទេគឺផ្សែងវិលចូលវិលចូលនៅផ្ទះនោះគឺវល់ចូលក្នុងនឹងតែម្ដងអ្នកផ្ទះហ្នឹងគឺរស់នៅអត់បានមកបាទអញ្ចឹងទៅគិតបញ្ហានឹងផងបាទចាឥឡូវចូលទៅមួយរឿងទៀតករណីខត់ខ្លួនស្ត្រី2នាក់ជាបុគ្គលិកចារត់តុកតាមហាងពីបាត់លួចក្មេងស្ត្រីម្នាក់ទៅលួចកូនប្រុសអាយុ2ឆ្នាំយកមកតុកមួយយប់ម្ដាយគេដើររកឃើញអះអាងថាឃើញក្មេងអាណិតពេកបំរុងយកទៅដាក់នៅអង្ការ
ចាកូនគេហ្វាស់ហើយទៅឃើញក្មេងអាណិតពេកយកដាក់អង្ការនេះថាតើកូនកុមារកូនតូចណាអត់មានម្ដាយឪពុកហ្នឹងគេបាត់ចឹងទៅហើយយើងកើតគ្នាអាចចិត្តឥឡូវមើលគាត់និយាយមិនខ្មិចបាទចាហេតុការនេះគឺបែកធ្លាយត្រូវសមត្ថកិច្ចខត់ខ្លួនស្ត្រី2នាក់កាលពីម៉ោង 2:30 នាទីរសៀលថ្ងៃទី20ខែកុម្ភៈនៅភូមិដើមមកឃ្លឿសង្កាត់ច្បារអំពើទី1ខណ្ឌមានជ័យស្ត្រីដែលខាត់ខ្លួនពីបាត់លួចកូនគេមានឈ្មោះសំកញ្ញាដាលីសអាយុ26ឆ្នាំមករបររត់តុកនៅហាងឆេហ្វីដែលស្នាក់នៅតាមផ្លូវលេខ257ភូមិដើមផ្លែសង្កាត់ច្បារអំពើទី2ចានឹងស្ត្រីម្នាក់ទៀតត្រូវជាមិត្តភក្តិមានឈ្មោះហ្វុំហ្វ្រេណែតអាយុ36ឆ្នាំមករបររត់តុកគុយទាវជិតស្ពានអាកាសក្បាលថ្នល់ដែលស្នាក់នៅសង្កាត់ទលាបាសាក់ខណ្ឌចំការមនបើតាមសម្ដីរបស់ស្ត្រីឈ្មោះអុកចរិយាអាយុ35ឆ្នាំមករបរជាបុគ្គលិកក្រុមហ៊ុនឯកជនមានប្តីឈ្មោះប៊ុនហេងអាយុ55ឆ្នាំរបស់លោកដូត្រូវជាម្ដាយឪពុករបស់ក្មេងប្រុសដែលបានបាត់ខ្លួនមានឈ្មោះអុកសុកចត្រាអាយុ2ឆ្នាំដែលមានទីលំនៅនៅភូមិរៃខ្វាត់ខុំរៃខ្វាត់ស្រុកលវីអែមខេត្តកណ្ដាលបានដឹងថាជារៀងរាល់ថ្ងៃគឺគាត់ចេញទៅធ្វើការជួលមេដោះជាអ្នកមើលថែប៉ុន្តែនៅវេលាម៉ោង2រសៀលថ្ងៃ19កុម្ភៈមេដោះរវល់ចូលទៅធ្វើការងារចាប់ផ្ទះស្រាប់តែបាត់កូនប្រុសអាយុ2ឆ្នាំទៅធ្វើឲ្យការមានទៅធ្វើឲ្យភ្នាក់ផ្អើឆាឡោបានទៅដាក់ពាក្យបណ្ដឹងនៅព្រហ្មទណ្ឌស្រុកលវីអែមជាអន្តរាគមហើយប្រភពរដាបន្តទៀតថាបន្តពីចាបន្តមកតើមានក្មេងប្រុសជាច្រើនឃើញឈ្មោះកុងសុផានិតអាយុ11ឆ្នាំរស់នៅភូមិជាមួយគ្នាកំពុងជិះកង់លេងក្នុងភូមិជាអ្នកដឹកក្មេងប្រុសបាត់ខ្លួនចាក៏ទៅសួរនាំកុងសុផានិតកុងសុផានិតបានប្រាប់ថាមុនពេលកើតហេតុស្ត្រីម្នាក់ឈ្មោះសំកញ្ញាដាលីសបានប្រាប់ឲ្យគាត់ជិះកង់ទៅដឹកកូនប្រុសរបស់គាត់មកលេងពេលដឹកមកដល់ហើយត្រូវបានក្មេងស្រីនោះនាំក្មេងទាំងពីរនាក់ឆ្លងកំពង់ចម្លងរៃខ្វាត់ឆ្លងទៅដល់ភូមិដើមស្លែងសង្កាត់ច្បារអំពើទី2ខេត្តមានជ័យរួចទើបយកក្មេងប្រុសអាយុ2ឆ្នាំនេះទុកឲ្យមិត្តភក្តិឈ្មោះហ្វុំហ្វ្រេណែតជាអ្នកជួយមើលថែមួយភ្លែតរូបគេជូនកុងសុផានិតត្រឡប់ទៅវិញចាដោយជូនឆ្លងសាឡាងរួចទើបត្រឡប់ទៅវិញម្ដាយក្មេងប្រុសដែលបាត់ខ្លួនមកដឹងទេថាបន្ទាប់ដឹងតម្រុយហើយចាស្ត្រីខាងលើបាននាំក្មេងប្រុសកុងសុផានិតមកតាមរកនិងប្តឹងសមត្ថកិច្ចស្រាវជ្រាវឈានទៅដល់ការខាត់ខ្លួនហ្វុំហ្វ្រេណែតយកទៅហ្វាក់ហ្វូរួចហើយទើបធ្វើការខាត់ខ្លួនបានស្ត្រីជាចៅលួចកូននោះបាននឹងរកឃើញកូនប្រុសអាយុ2ឆ្នាំវិញចាបើតាមការសារភាពរបស់ឈ្មោះហ្វុំកញ្ញាដាលីសបានដឹងថានាងអាណិតក្មេងនេះពេកចាដូចជាឪពុកធ្វើទរណកម្មទើបគេអនុត្តមានគោលអំណងគឺយកទៅដាក់អង្គការទោះបីជាការឆ្លើយដោះសារយ៉ាងណាក៏នគរបាលប៉ុស្តិ៍ច្បាប់អំពើទី1ធ្វើការខាត់ខ្លួនស្ត្រីពាក់ព័ន្ធទាំង2នាក់នេះបញ្ជូនទៅអធិការស្រុកលវីអែមចាត់ការតាមច្បាប់ដែរចា៎បាទស្ដាប់រឿងនេះទៅដូចជាពិបាកនេះបន្តិចទូទាំងនជនឥឡូវខាងនារី2នាក់ដែលត្រូវបានចោទប្រកាន់ថាលួចយកកូនគេនេះគាត់និយាយថាដោយសារគាត់អណិតកូនគេនេះឪពុកធ្វើបាបកូនធ្វើទរណកម្មកូនប៉ុន្តែទៅយកកូនគេរហូតដល់លវីអែមឆ្លងតាំងតលេទៀតបាទយកមកដល់នេះបាទបើសិនតែថាអេនៅពេញនេះឃើញកូននឹងដើរអីម្នាក់ឯងអញ្ចឹងទៅមិនថាទេណាតែដោយសារតែនាំជាមួយនឹងក្មួយប្រុសតូចមួយទៀតមកជាមួយទៅឲ្យទៅជូនត្រឡប់ទៅវិញទៀតអញ្ចឹងជាប់ពាក់ព័ន្ធអញ្ចឹងក្មួយស្រីឃើញទេទីបំផុតឲ្យក្មួយស្រីថាយកកូនគេទៅឲ្យអង្ការគេចិញ្ចឹមហ្មងបើកូនរបស់គេលពុកគេនៅចាងើងើហ្នឹងចាបាទមានបំណងយកកូនគេទៅលក់មែនទេហ្នឹងក្មួយស្រីបាទហើយបន្តែបើសិនជាក្មួយស្រីមានបំណងនិយាយថាឃើញក្មេងតូចនេះអត់មានទីពឹងយកទៅដាក់អង្ការអាហ្នឹងគេអាណិតណាបាទប៉ុន្តែដល់ទៅពេលបើសិនជាថាក្មេងហ្នឹងដើរអត់មានទីពឹងតែបើក្មួយស្រីទៅយកពីខាងតាំងពីលវីអែមឆ្លងទាំងតលេទៀតឥឡូវធ្វើម៉េចអ្ហ៎បាទបើទោះបីក្មួយស្រីដោះសារតនឹងក៏ប្រិមិត្តរបស់យើងកំពុងទស្សនាហ្នឹងក៏ពិបាកនឹងជឿដែរពិបាកនឹងជឿត្រង់ថាក្មួយស្រីទៅយកកូនគេឆ្លងទាំងតលេទៀតនោះហ្នឹងមែនក្មួយស្រីឃើញកូនគេដើរម្នាក់ឯងអត់ទីពឹងក្មួយស្រីយកមកអាហ្នឹងវាធ្វើឲ្យគេជឿបន្តិចចា៎បាទនេះទៅយកដល់ផ្ទះគេនោះទៅហើយហើយចុះបើហ្វិនយថាចិត្តល្អបែបហ្នឹងចុះមានកុមារច្រើនតានៅតាមផ្លូវយើងមិនយកទៅដាក់ផងហេតុអីចាំទៅចាំបាច់យកកូនគេដែលមានឪពុកម្ដាយហើយមើលឪពុកអស់មានដែលធ្វើទរណកម្មកូនអស់ឪពុកណាចាឥឡូវតែម្ដេចកូនប៉ុណ្ណឹងណាកូនតូចធ្វើទរណកម្មឲ្យឃើញឪវាពងឪពោមិនឯងឪវាស្រឡាញ់កូនផងមិនធ្វើទរណកម្មមិនកុំផ្ញើមេដោះឲ្យឯកាពេលចា
ជួយថែសាអញ្ចឹងខ្ញុំតាមពិតទៅខ្ញុំគិតអារឿងចំណុចមួយដែរគិតថាខ្លាចថាក្មួយស្រីទាំងពីរអ្នកហ្នឹងឃើញកូនហ្នឹងដើរម្នាក់ឯងខ្លាចឡានបុកក្តីឬក៏កូនកំព្រាអីចឹងទៅបាទយកទៅដាក់អង្ការប៉ុន្តែដល់ពេលលឺនិយាយទៅយកកូនគេដល់លវីអែមទៅហើយបាទអូកូននេះមុខដូចឪទេមកកូនដូចនេះអន្តិតនេះនេះជាកូនជាមួយមកជាមួយមកជាមួយចុះគេឲ្យនាំមកគេឲ្យនាំមកនាំមកដែរចាអឺមើលមើលឪឯងស្រ័យមកធ្វើទីរុនកម្មកូនអត់ឪហ្នឹងបាទនេះដោយសារតែចម្លើយរបស់នាងដែលនិយាយមកអញ្ចឹងទេណាហើយក្មួយស្រីពីរនាក់នោះក៏យើងអត់ទាន់ដឹងថាបំណងពិតប្រកបរបស់នាងយកកូនតូចនេះដើម្បីទៅណាទេបាទព្រោះឥឡូវប្រហែលថ្ងៃនេះដូចជាយើងគ្រាន់តែទទួលព័ត៌មានដែលបាត់ក្មេងច្រើនណាបាទរឿងទទួលព័ត៌មានបាត់ក្មេងច្រើនមែនតើបាទដូចជាចម្លែកមែនតើទូទាំងជនបងប្អូនអាណាព្យាបាលទាំងឡាយណាសូមឲ្យប្រយ័ត្នកូនមែនតើឥឡូវវាមិនដឹងជាយ៉ាងម៉េចឥឡូវមានបាត់កូនតូចតូចនោះគឺច្រើនឲ្យមកខ្ញុំផ្សាយហែបាទហើយទៅទៀតមានបាត់ទាំងម្ដាយទាំងកូនអីទៀតបាទអញ្ចឹងទៅជាចាំវគ្គក្រោយបាទខ្ញុំនឹងជម្រាបជូនព័ត៌មានទាំងអស់នេះបាទតោះទៅបន្តមកទៀតចាឥឡូវយើងចូលទៅមួយរឿងទៀតគឺករណីផឹកស្រាអស់ពី10ឆ្លោះជាមួយនឹងកូនស្រីយកដបស្រាហ្នឹងទៅវាយចាហើយអ្នកជួយឃាត់ហ្នឹងគឺត្រូវបែកបែកត្រូវជំនួសណាបែកក្បាលបែកក្បាលដោយដបហ្នឹងដែរដោយដបហ្នឹងអូអានេះបើហើយជាផឹកស្រាមួយដបហ្វ្រីក្បាលមួយដបអានឹងបែបទៅអញ្ចឹងបាទថាឆ្លោះឲ្យវាយកូនឯងគេជួយខាត់ទៅអ្នកខាត់ណាណាចាបារោះម្នាក់អានត្រូវជន់បង្កវាយមួយដបស្រាបែកក្បាលហូរឈាមស្រោចពេញខ្លួនតែដែលអង្គុយផឹកហ្វីជាមួយគ្នាឃើញឪពុកឆ្លួលប្រកែកជាមួយនឹងកូនស្រីក៏ចូលទៅខាត់រកក៏រងរបួសតែម្ដងទៅហេតុការណ៍ហ្នឹងកើតឡើងនៅម៉ោង3រសៀលថ្ងៃទី19កុម្ភៈក្នុងភូមិព្រៃចាព្រៃហ្វូលិចសង្កាត់ព្រៃអញ្ចឹងហ៎មានភូមិព្រៃហ្វូលិចសង្កាត់ព្រៃហ្វូខណ្ឌអង្កោដែរណាចាជិះរងគ្រូមានឈ្មោះតូចសុកភេទប្រុសអាយុ36ឆ្នាំមានទីលំនៅនៅផ្ទះកើតហេតុខាងលើបាទដឹងថាកាលពីវេលាម៉ោង12ថ្ងៃត្រង់ថ្ងៃ19កុម្ភៈខ្លួននឹងឈ្មោះឈុំហួតភេទប្រុសជាអ្នកចិត្តខាបានអង្គុយផឹកហ្វីនៅមុខផ្ទះរបស់ខ្លួនរួចហើយបាននាំកូនស្រីទៅបឹងទៅរកត្រីលុះដល់ម៉ោង3រសៀលទើបត្រឡប់មកវិញក៏បានអង្គុយផឹកបន្តទៀតស្រាប់តែបង្កជន់បង្កនោះឈ្មោះរុនកហ្វាល់អាយុ39ឆ្នាំមុខរបរធ្វើស្រែនេះនៅផ្នែកនៅចិត្តគ្នានឹងឈ្មោះខនពិសិដ្ឋបានទៅអង្គុយផឹកហ្វីជាមួយគ្នាដែរបន្ទាប់មកជន់បង្កឈ្មោះរុនកហ្វាល់បានរករឿងវាយកូនរបស់គេត្រូវបានជន់រងគ្រោះទៅខាត់ស្រាប់តែជន់បង្កយកសម្បកដបវាយទៅចំហ្វីតផ្កាខាងឆ្វេងបណ្ដាលឲ្យបែកហូរឈាមស្រោចពេញខ្លួនត្រូវបានប្រពន្ធជូនទៅមន្ទីរពេទ្យដេអស់ចំនួន9ធ្នាក់ចាឲ្យតាមការសារភាពពីជនបង្កឈ្មោះរុនកហ្វាល់ដឹងថាមុនពេលកាត់ហេតុនោះជនរងគ្រោះបានយកម៉ូតូទៅដឹកខ្លួនចានៅបឹងត្រឡប់មកផ្ទះវិញដើម្បីជួបជុំគ្នាផឹកហ្វីឲ្យបាន3នាក់ចាលុះពេលដែលផឹកស្រាអស់ពី10ក្លែមសាច់មន់អាំងចំនួន8ដុំស្រាប់តែកូនស្រីឈ្មោះហ្វាល់នីវ៉ាអាយុ8ឆ្នាំហ្នឹងបានឡើងទៅលេងនៅលើរ៉ឺម៉កម៉ូតូរបស់ជនរងគ្រោះបានប្រើពាក្យសម្ដីចាឌឺដងដាក់ខ្លួនហើយខ្លួនបាននិយាយថាកូនខ្ញុំឡើងបន្តិចមិនបានទេអីអូចាហើយខឹងពេកបានយកដបស្រាវាយក្បាលជន់រងគ្រោះរួចដើរត្រឡប់ទៅផ្ទះវិញចំណែកជន់រងគ្រោះបានយកកាំបិតដេញកាប់ខ្លួនវិញដែរតែកាប់អត់ត្រូវហើយបច្ចុប្បន្ននេះជន់បង្កត្រូវបានសមត្ថកិច្ចខកខ្លួនបញ្ជូនទៅអធិការដ្ឋានខណ្ឌដង្កោហើយដើម្បីចាត់ការតាមច្បាប់ចាចាឥឡូវចូលមករឿងទីការិយាល័យប្រឆាំងគ្រឿងញៀនឆែកឆេរលំនៅឋានចែកចាយគ្រឿងញៀនខកខ្លួនបាន២នាក់ម្ដាយនិងកូនជាជនជាតិវៀតណាមកាលពីវេលាម៉ោង2រសៀលថ្ងៃទី20កុម្ភៈកម្លាំងការិយាល័យប្រឆាំងគ្រឿងញៀននៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដឹកនាំដោយលោកប៊ុនសំអាតនាយការិយាល័យនិងព្រះរាជអាជ្ញារងតុបឈុនឡុងនាយការិយាល័យគ្រឿងញៀនអភិជាស្រ័យគឺនាយការិយាល័យនិងព្រះរាជអាជ្ញារងចា៎បនសំអាតគឺនាយការិយាល័យប្រឆាំងគ្រឿងញៀននៅស្នងការនគរបាលស្នងការនគរបាលហើយរួមជាមួយនឹងពរាជអញ្ញាបាទនិយាយចិត្តដល់ពេលបនសំអាតជាព្រះរាជអញ្ញាណ៎មិនត្រូវ
ដល់ពេលបនសម្អាតជាបាទកាយឡៃគ្រឿងញៀនផងនឹងជាព្រះរាជអាជ្ញាផងអានឹងទៅតំណែងគាត់ពីខុសបាទនឹងព្រះរាជអាជ្ញារងតុបឈុនឡុងគាត់ចាប់ជាប់ឃ្លាអញ្ចឹងណាបានចូលឆែកឆេរលំនៅឋានមួយកន្លែងដែលស្ថិតនៅផ្ទះលេខ14កក្រុមទី208ផ្លូវលំភូមិទី16សង្កាត់ស្រះចកខណ្ឌដុនពេញហើយក្នុងការចូលឆែកឆេរលំនៅឋានកន្លែងនេះកម្លាំងនគរបាលការិយាល័យប្រចាំគ្រឿងញៀននៃស្នងការនគរបាលរាជធានីភ្នំពេញបានធ្វើការខត់ខ្លួនម្ចាស់ផ្ទះចំនួន2នាក់ម្ដាយនិងកូនជាជនជាតិវៀតណាមព្រមទាំងវត្ថុតាមមួយចំនួនជនសង្ស័យទី1ដែលត្រូវខត់ខ្លួនមានឈ្មោះមៀងធីធីភេទស្រីអាយុ46ឆ្នាំស្នាក់នៅផ្ទះជួលភូមិទី16សង្កាត់ស្រះចកខណ្ឌដុនពេញនិងទី2ឈ្មោះតាំងញូភេទប្រុសអាយុ15ឆ្នាំត្រូវជាកូនចំណែកវត្ថុតាងដែលសមត្ថកិច្ចដកហូតបានរួមមានម៉ាតកក4កញ្ចប់តូចលុយដុល្លារមួយចំនួនផងដែរហើយតាមការបង្ហើបពីសមត្ថកិច្ចឲ្យដឹងថាមុនពេលចុះឆែកឆេរលំនៅឋានខាងលើនេះសមត្ថកិច្ចបានតាមដានជាយូរមកហើយពុំដែរចាតន់កំណត់មុខសញ្ញាបានចាហើយកម្លាំងសមត្ថកិច្ចក៏តាមឃ្លាំមើលរហូតដល់វេលាម៉ោងខាងលើកម្លាំងសមត្ថកិច្ចក៏បានយកលុយចំនួន20ម៉ឺនរៀលដែលមានសុទ្ធតែក្រដាសប្រាក់20ម៉ឺនរៀលទាំងអស់ចាយកទៅធ្វើជាធ្នាក់ទិញគ្រឿងញៀនប្រភេទម៉ាតកក4កញ្ចប់តូចដែលក្នុងមួយកញ្ចប់តម្លៃ5ម៉ឺនរៀលដោយមានភស្តុតាងជាក់លាក់ទៅសមត្ថកិច្ចការិយាល័យប្រចាំគ្រឿងញៀនស្នងការនគរបាលរាជធានីភ្នំពេញសម្រុកចូលលំនៅឋានខាងលើនេះតែម្ដងហើយក៏ខត់បានម្ចាស់ផ្ទះភ្លាមៗតែម្ដងទៅចាគូបញ្ជាក់ថានៅតំបន់ដែលសមត្ថកិច្ចចូលបង្ក្រាបខាងនេះគឺជាតំបន់ដែលមានការប្រើប្រាស់និងចែកចាយគ្រឿងញៀនយ៉ាងអនាធិបតេយ្យជាទីបំផុតជនសង្ស័យទាំង2នាក់ត្រូវបាននាំយកទៅការិយាល័យប្រចាំគ្រឿងញៀនស្នងការរដ្ឋាភិបាលនគរបាលរាជធានីភ្នំពេញដើម្បីកោះសារសំណុំរឿងចាត់ការតាមច្បាប់ហើយចាតទៀតណាបាទតើមកចាឥឡូវយើងសូមសម្រាប់មកផ្លិចសិនទៅចាបាទគ្រឿងញៀនណោគឺរបស់បានបាទអញ្ចឹងយើងដល់ម៉ោងសម្រាប់ហើយបាទចាចាតោះអញ្ចឹងឲ្យសិលាមកវគ្គហ្នឹងអូដាច់ត្មងទៅខ្ញុំចាំវគ្គក្រោយខ្ញុំចែកគ្នាចែកវេគ្នាបាទអញ្ចឹងឲ្យមិញនេះបានចង់ឲ្យសិលាបញ្ជាក់ហ្នឹងកុំឲ្យនិយាយទៅកាលណាមនុស្សម្នាក់ទៅទៀតតំណែង2យល់ទេតំណែងបលីផងតំណែងបរិយអញ្ញាផងបញ្ជាប់គ្នាអញ្ចឹងនិយាយអត់ច្បាស់គឺអ្នកទស្សនាហ្នឹងអូយ៉ាចាយ៉ាអូអើលោកបងសម្បត្តិកុំនៅចិត្តពេលលោកយត់តាត់មួយជើងមួយជើងនៅមុខនៅមួយជើងឥឡូវនេះមកទៅកោគេមកទៅកោអីយ៉ាបាត់បាត់ហ្នឹងអូអត់បាននេះអស្រីទៅគាត់អត់បាននេះចាប់ពីអ្នកបានជាប់អានេះលុយខ្លាំងខ្លាយទេលុយមែនទេនោះដល់100នោះលុយខ្មោចទេ100ឥឡូវមាននោះអូអត់ដឹងមែនទេណាបាទបាទលុយមែនទេណាអាមើលពូមើលប្រចាំថ្ងៃថាលុយខ្មោចបាទនេះទៅផ្ទះនេះជន់យសាតែទៅដល់គោលដៅកន្លែងផ្ទះហ្នឹងឃើញមានភ័ស្តុតាងទៅធ្វើឲ្យសមត្ថកិច្ចគាត់ខ្លួនបាទប៉ុន្តែឲ្យខាត់ឲ្យចំគោលដៅគឺប្រជាពលរដ្ឋស្វាគមន៍សុំគុំឲ្យតែប៉ះចំតែមនុស្សល្អដែលគាត់អត់បានធ្វើរួចហើយបែរជាយើងយកអីទៅធ្វើជាសំអាងទៀតទៅដើម្បីចាប់គាត់អាហ្នឹងវាអយុត្តិធម៌សម្រាប់បុគ្គលមនុស្សម្នាក់តែបើសិនតែចាប់ឲ្យចំយើងសូមស្វាគមន៍ចំពោះការបង្ក្រាបគ្រឿងញៀននៅទូទាំងប្រទេសបាទបាទឥឡូវនេះមានប៉ុណ្ណឹងចាស់ណាទូទាំងជនយើងសូមពេលសម្រាប់បន្តិចសិនបាទតិចទៀតយើងវិលមកជួបគ្នាបន្តទៀតបាទ